មានអ្នកបានក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយអាឡែស៊ីខ្ញុំជួយជិត Imbus សូមទស្សនាវីដេអូអប់រំរួមគ្នាទប់ស្កាត់ជំងឺ COVID ទាំង19COVID 19នេះតើយ៉ាងណានោះសូមឲ្យបច្ចេកទេសរៀបចំនិងចាក់ជូនប្រិយមិត្តយើងដើម្បីឲ្យឃើញថាតើការអប់រំនៃជំងឺរាតត្បាតរាលដាលជំងឺ COVID នឹងយ៉ាងណានោះសូមអញ្ជើញផ្ទះរយៈពេល14ថ្ងៃដើម្បីការពារការឆ្លងជំងឺ COVID 19រាប់ចាប់ពីថ្ងៃចូលមកប្រទេសកម្ពុជាវិញ2បើលោកអ្នកមានរោគសញ្ញាយ៉ាងតិចមួយក្នុងចំណោមរោគសញ្ញាដូចជាគ្រុនក្តៅយ៉ាងតិច38អង្សាសេក្អកហៀសំបោរឈឺបំពង់កពិបាកដកដង្ហើមនឹងមានប្រវត្តិធ្វើដំណើរមកពីប្រទេសផ្សេងទៀតក្នុងអំឡុងពេល14ថ្ងៃមុនចេញរោគសញ្ញាសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់និងទី3បើលោកអ្នកបានប៉ះពាល់ឬមានប្រវត្តិប៉ះពាល់ជាមួយអ្នកជំងឺ COVID-19 ដែលបញ្ជាក់ពីមន្ទីរពិសោធន៍ថាវិជ្ជមានសូមតាក់ទងទូរស័ព្ទលេខ115ជាបន្ទាន់ដើម្បីទទួលការពិគ្រោះយោបល់ថែទាំសុខភាពអ្នកសូមអរគុណអលោកលោកស្រីនេះកញ្ញាបានជ្រាបហើយវីដេអូអប់រំដ៏ខ្លីដ៏មានខ្លឹមសារសម្រាប់ប្រជាពលរដ្ឋកម្ពុជាយើងដើម្បីការពារសុខភាពសុខភាពទាំងអស់គ្នាជៀសវាងកុំឲ្យរីករាលដាលទៅដល់អ្នកដទៃអ្វីអ្នកដែលផ្ទុកនៃជំងឺ COVID-19 នេះគឺអ្នកខ្លះបានជាសះស្បើយហើយដោយសារមានគ្រូពេទ្យមានរាជរដ្ឋាភិបាលដែលជាចង្អុលបង្ហាញជាអ្នកចង្អុលបង្ហាញធ្វើយ៉ាងណាកុំឲ្យមានមេរោគកុំឲ្យមានការឆ្លងរាលដាលទៅដល់អ្នកដទៃជាក់ស្ដែងគឺម្យ៉ាងមួយទៀតសាលារៀនសន្តាគារបើចាំបាច់ត្រូវតែជួលសន្តាគារបើចាំបាច់ត្រូវតែយកសាលារៀនព្រោះសាលារៀនបានបាត់មិនអញ្ចឹងប៉ុន្តែការកំណត់នោះយើងមិនទាន់មាននៅឡើយទេ